ជំរាបសួរបងប្អូនខ្មែរក្រុមគ្រប់ទីកន្លែងទាំងអស់ដែលខ្មែរជាខ្មែរចាំរបស់យើងទាំងអស់ដោយខ្ញុំបាទជាដើមខ្ញុំសូមបញ្ជាក់មតិគ្រឿងលេខទៀតហើយរឿងព្រំដែននេះដែលខ្ញុំឃើញលោកអ៊ុំសំអាននិងលោកពិសេសនិងលោកមួយទៀតនោះគាត់ខ្ញុំមិនចាំឈ្មោះទៀតទេនឹងហៅថាតើនឹងហើយចៅចាំកំពង់ចាំច្បាយខេត្តកំពង់ចាំគឺថាតំណាងរាជកំពង់ចាមហើយនឹងតំណាងរាជនៅព្រះវិនៅនឹងអង្គវត្តថាដល់នឹងសៀមរាបបាទលោកអ៊ុំសំអានខ្ញុំសូមសរសើរហើយសរសើរទៀតថាលោកទាំងអស់ទាំង3នឹងលោកពិសេសលោកទាំង2ថែមទៀតនឹងលោក3នឹងខ្ញុំចាំឈ្មោះរួចតើខ្ញុំហ៊ាននិយាយឲ្យលឿនលឿនតិចព្រោះថាបញ្ជាក់ច្បាស់ណាស់ដែលលោកអ៊ុំសំអានដែលគាត់បានទៅគាល់ស្ដេចដែលកាលគាត់នៅរស់មិនទាន់ងាប់នោះថាជាចុះពួកស្ដេចយើងក៏មិនលយឲ្យណៃដែរប៉ុន្តែគាត់នៅធ្វើឲ្យខ្មែរល្អគួរសមដែរស្ដេចសែននោះនោះព្រោះគាត់អាចយកខ្ញុំតាំងពីកើតមកខ្ញុំឃើញផែនទីខ្មែរដែលមានរូបដូចសត្វហ្នឹងវាក្វេកក្វក់ហ្នឹងគឺថារូបហ្នឹងហើយដែលជា100,000ហ្នឹងហើយហើយដាក់អាវ៉ាកំហុងនឹងអាហោណាំហុងគួយម៉ែអាយុន2នាក់នេះវាអាយុនពេលនេះមើលវាបន្លំវាខ្លាំងខ្លាយឃើញទេវាខំយកវាខំយកខ្លាំងខ្លាយទៅថ្វាយព្រះអង្គសេះអនុហើយហើយព្រះអង្គសេះនោះថាមិនមែនផុសគាត់ហើយហើយវានៅបន្លាំងទៀតវានៅថាត្រឹមត្រូវទៀតយីបងប្អូនខ្មែរក្នុងពិភពលោកទាំងអស់បងប្អូនក្នុងស្រុកខ្មែរទម្លាក់អាហោណោះផងដេញកាប់ក្បាលនឹងបឋៅនឹងអាវ៉ាកំហុងអាហោណោះមកអាវ៉ាកំហុងគួយមកអន្ទះបាញ់គួយមកអាយុនហាណូយអាយុនចង្រៃនឹងហើយបងប្អូនខ្មែរឃើញទេវាបន្លំដីខ្មែរវាធ្វើធំវានឹងឲ្យអាខ្វាក់ឲ្យចាត់ចែងជាស្អីកាន់ទូតកាន់ជាខ្មែរខ្ញុំមិនសុខចិត្តទេនឹងហើយកូនខ្មែរត្រូវប្តឹងអន្តរជាតិប្តឹងអន្តរជាតិព្រោះយួនឆ្លៀនពៀនដីខ្មែរបងអង្គការ ICC ទៅប្តឹងទាំងអស់គ្នា ICC ព្រោះមានសាកសីបងប្អូនខ្មែរដែលគេធ្វើតាំងពីដូនជីតាមកនៅកន្លែងហ្នឹងគេផ្ទះយើងបងប្អូនខ្មែរបើសិនជាផ្ទះយើងនៅរាល់ថ្ងៃដូចផ្ទះខ្ញុំនៅរាល់ថ្ងៃខ្ញុំនៅតាំងពីកើតមកជដូនជីតាខ្ញុំមកហើយមួយថ្ងៃណាមួយយួនវាមកយកយួនវាថាបោះវាហើយវាថាយើងនៅលើដីវាតែយើងសុកចិត្តអត់ហើយយើងវិញបើទៅយកដីយួននៅហាណូយវិញបងប្អូនខ្មែរតែយកដីយួនហាណូយវិញមើលណាទៅទម្រុកវាដាក់គ្រាប់បែកថាដីរបស់យើងវិញមើលតែយួនវាសុកចិត្តអត់នឹងសូមបញ្ចេញមតិប៉ុណ្ណេះបងប្អូនខ្មែរជំរាបលោកខ្ញុំការីបែតនៅសុប្រាំងអត់ខ្លាចយួនចដាច់ខាត់មកប្លន់តាមដីខ្មែរទាំងថ្ងៃទាំងឆ្នាំដល់2000ជាងហើយហែកតាមប្លន់ប៉ុន្មានទៀតអត់រួចខ្លួនទេគឺសម័យកុំព្យូទ័រហើយសម័យនេះធ្វើអីអត់កើតទេហែកឆ្លៀនពៀនប្រទេសគេដីគេមកកន្លះម៉ាត់ក៏អត់បានដែរសាសស្អីក៏ដោយស្រុកឥឡូវនោះភ្នែកអន្តរជាតិគេមើលណាហ្នឹងហើយសូមជម្រាបលាបាទសូមជួយ share ឃ្លីបនេះឲ្យខ្មែរទាំងអស់គ្នាជួយដេញអាវ៉ាកំហុងហើយនឹងអាហោណាំហុកសឹកដួយម៉ៃវាហីហងហងសិតយួននឹងចិនទេឈ្មោះឌីដកតឌីដកទូទេសិតយួនក្ដួយម៉ៃមើលមុខវាមិនខ្មែរស្អីនៅប្រមាណអ្នកទេមើលមុខវាណអាឈៀងវុនអាសខេងហើយនឹងសិតតែមើលមុខវាមើលនឹងអាឈៀមយៀបទៀតមើលមុខអាឈៀមយៀបមើលសិតយួនណែយួនទាំងអស់ក្ដួយម៉ៃវាសិតយួនឯអាខ្វាក់នឹងប្រពន្ធវានឹងមីស្អីនឹងយួននៃខ្មែរហើយនាងម៉ូនិកនឹងខ្មែរគេខ្មែរយួនជំរាបលា